បាទសូមគោរពជំរាបសួរប្រិមត្តទស្សនិកជនទេសនាជាមួយនឹងព័ត៌មាននៅក្នុងប្រទេសព្រះហំបងបទរបស់តារាចម្រៀង Suga និង Lee Sura ជាប់ចំណាត់ថ្នាក់លេខ1លើតារាចម្រៀងល្បីៗរបស់ប្រទេសកូរ៉េហំបងបាទទេសនាស្ដាប់អស់គ្នាបទចម្រៀងថ្មីដែលមានចំណងជើងថា Song Request ដែលទើបតែចេញការពីម្សិលមិញនេះគឺជាការចូលរួមសាខាផលិតផលផលិតរបស់ Suga សមាជិកក្រុម BTS និង Table ដែលត្រូវបានច្រៀងដោយតារាជើងបាទតារាស្រីជើងចាស់សម្លេងផ្អែមស្រទន់ Lee Sura ដែលស្ពតនេះក៏ពុំតែអង្រួនចិត្តអ្នកគ្រប់គ្រងយ៉ាងខ្លាំងគួរឲ្យកត់សម្គាល់គូបញ្ជាក់ផងដែរថាបទចម្រៀងមនោសញ្ចេតនាដែលអន្លងអន្លូចមួយបទនេះមានចំនួនអ្នកចូលមើលរហូតដល់1លាន.5សែនដងហើយក្នុងរយៈពេលត្រឹមតែ19ម៉ោងតែប៉ុណ្ណោះជាស្រែងបទចម្រៀងមួយបទនេះត្រូវបានអ្នកគ្រប់គ្រងពោលសរសើរថាទាំងសាច់ភ្លេងនិងអត្ថន័យលួងលោមចិត្តគួរឲ្យចង់ស្រាំជាលទ្ធផល Song Request ពេលនេះក្លាយជាបទចម្រៀងជាប់លេខ1នៅលើតារាងចម្រៀងធំរបស់កូរ៉េជាច្រើនដូចជា Dra Melon Dra និង Trang Nawe បាទចឹងសុទ្ធសឹងតែជាប់សម្រាប់ថាលេខ1ផងដែរព្រមទាំងជាប់លេខ2នៅលើតារាង Minute ផងដែរបាទចឹងនេះគឺជាតារាចម្រៀង Suga និងតារាចម្រៀងស្រីបាទជើងចាស់គឺ Lee Sura ដែលសម្លេងរបស់កតពិតជាពីរោះនិងស្រួយខ្លាំងមែនទែនជាមួយនឹងបទចម្រៀង Song Request ហើយទទួលបានការគាំទ្រយ៉ាងច្រើនត្រឹមតែ19ម៉ោងទេរយៈនៃការចូលមើលគឺ150,000អ្នកទៅហើយចឹងពិតជាមានការគាំទ្រក៏ដូចជាតារាងនៅលេខ1ផងដែរបាទចឹងនេះគឺជាតារាចម្រៀងស្រីជើងចាស់ផងដែរជាមួយនឹង Lee Sura បាទសម្លេងរបស់គាត់បាទពិតជាធ្វើឲ្យអ្នកស្ដាប់ហើយគឺចង់តែគេងផងដែរហើយនេះគឺជាតារាចម្រៀងបាទគឺសក់បាទ Suga ដែលច្រៀងបទចម្រៀងគឺ Song Request ជាមួយនឹងតារាជើងចាស់បាទហើយជាពិសេសនេះគឺជាតារាងដែរបទចម្រៀងរបស់ Suga គឺជាប់ចំថាលេខ1ផងដែរនៅលើតារាងទើបតែបញ្ចេញ19ម៉ោងតែប៉ុណ្ណោះរយៈនៃការចូលមើលគឺច្រើនមែនទែនបាទចឹងទទួលបានការពេញចិត្តនិងស្រឡាញ់បាទជួយចិត្តបាទស្ដាប់ជាមួយនឹងបទចម្រៀងរបស់តារាចម្រៀងបាទក្រុម BTS គឺលោកបាទ Suga បាទចឹងដោយសារតែបទចម្រៀងទើបតែចេញមិនទាន់ដល់24ម៉ោងផងតែមានអ្នកចូលមើលរហូតដល់1លានជាងក៏ហើយតាក់ទងជាមួយនឹងព័ត៌មានអំពី Suga និងតារាស្រីជើងចាស់ Lee Sura ខ្ញុំសូមបញ្ចប់ផងដែរទៅចូលទស្សនាជាមួយនឹងព័ត៌មាននៅក្នុងប្រទេសកូរ៉េបាទចឹងនេះគឺជាកញ្ញាមីនស៊ីប្រែព្រੂសម្រស់ច្រើនបាទផ្លែកស្អាតគួរឲ្យស្រឡាញ់មែនទែនបាទទស្សនាជាមួយនឹងព័ត៌មានកូរ៉េខាងត្បូងអតីតសមាជិកក្រុម Chu and Won តារាចម្រៀងស្រីមីនស៊ីបច្ចុប្បន្ននេះគេសង្កេតឃើញថានេះហាក់បីដូចជាស្ងប់ស្ងាត់បាត់ពីវិស័យតន្ត្រី K-pop រយៈពេលដ៏ធំដែលធ្វើឲ្យអ្នកគ្រប់គ្រងច្រើនគឺមានការនឹកនិងទន្ទឹមរង់ចាំនាងបញ្ចេញបទចម្រៀងទូលថ្មីរបស់ខ្លួនផងដែរបើទោះបីជាតារាស្រីពូកែរំនេះឃ្លាតឆ្ងាយមួយរយៈពីឆាតន្ត្រីក៏ពិតមែនប៉ុន្តែអ្នកគ្រប់គ្រងបែរជាចាប់អារម្មណ៍ឃើញថាសម្រស់របស់មែនស៊ីកាន់តែប្រែប្រួលពីមួយថ្ងៃទៅមួយថ្ងៃផងដែរពលគឺនាងកាន់តែស្អាតឡើងស្អាតឡើងផ្លែកខុសដាច់ពីការពីចូលសិល្បៈដំបូងតែម្ដងមុនប៉ុន្មានរូបថតមួយសន្លឹកខាងក្រោមនេះដែលមានស៊ីបានស្លៀកនៅឈុតស្រមោសបញ្ចេញសាច់សខ្ចីកាន់តែធ្វើឲ្យមហាជនជាច្រើនលាន់មាត់ភ្ញាក់ផ្អើលបន្ថែមដោយមិននឹកស្មានថានេះគឺជារូបរាងមុខមាត់បច្ចុប្បន្នរបស់មែនស៊ីថែមទៀតផងបាននេះគឺជារូបភាពការពីមុនដែលធ្វើទស្សនជនបាទសម្រស់របស់កញ្ញាមែនស៊ីមកក្នុងក្រុម Chu and Won ផងដែរបាទចឹងនេះគឺជារូបភាពបច្ចុប្បន្នរបស់កញ្ញាមែនស៊ីដែលធ្វើឲ្យទស្សនជនពីមុនគិតថាកញ្ញាមែនស៊ីគឺមិនសូវមានមុខស្រស់ស្អាតនោះទេហើយបច្ចុប្បន្ននេះរូបរាងក៏ដូចជាសម្រស់របស់គាត់បាទធ្វើឲ្យប្រិមិត្តមួយចំនួនគឺលងនឹងស្រឡាញ់បាទស្រឡាញ់ជាមួយនឹងមែនស៊ីផងដែរបាទចឹងការសិករូបបាទជាមួយនឹងពណ៌សបាទមើលទៅវាពិតជាស្រស់ស្អាតមែនទែនជាមួយនឹងកញ្ញាមែនស៊ី
ជាអតីតបាទសមាជិកក្រុម2000ផងដែរបាទសម្រាប់បាទពិតជាធ្វើឲ្យទស្សនិកជនតាក់ទាញខ្លាំងមែនតើបាទនេះគឺជារូបភាពបច្ចុប្បន្នអំពីតារាចម្រៀងកញ្ញាមែនស៊ីដែលពិតជាប្រែប្រួលសម្រាប់ច្រើនមែនតើដែលធ្វើឲ្យប្រិមិត្តមួយចំនួនសឹងតែមិនចង់ស្គាល់ផងដែរដោយសារតែស្រស់ស្អាតបាទថែមួយកម្រិតទៀតផងដែរនៅក្នុងឆ្នាំ2019នេះបាទតែពេលដែលគាត់ចូលសិល្បៈមុនដំបូងគឺធ្វើឲ្យ fan ខ្លះគឺមិនពេញចិត្តហើយក៏ដូចជាសម្រស់របស់គាត់ផងដែរហើយបច្ចុប្បន្ននេះគឺទទួលបានការពេញចិត្តនិងស្លាញ់ច្រើនមែនទែនជាមួយនឹងកញ្ញាមែនស៊ីហើយរូបរាងក៏ដូចជាមុខមាត់ពិតជាគួរឲ្យស្រឡាញ់យ៉ាងច្រើនផងដែរបើចឹងរូបភាពក៏ដូចជាទឹកតែបកផុសធ្វើឲ្យឆ្នាំនេះដែលមានអ្នកចូលមើលច្រើនមែនទែននៅលើគណនីបណ្ដាញសង្គម Instagram របស់កញ្ញាផងដែរបាទប្រិមិត្តអាចសង្កេតឃើញតារាចម្រៀងបាទមែនស៊ីហើយតែមានសម្រស់បាទគឺស្អាតជាងមុនដែរទេបាទជាមួយនឹងរូបរាងក៏ដូចជាសម្រស់របស់កញ្ញាមែនស៊ីបាទចង់ពិតជាសម្រាប់ពិតជាប្រែប្រួលបាទយ៉ាងច្រើនមែនទែនជាមួយនឹងតារាចម្រៀងនៅក្នុងក្រុមបាទឈួនវ៉នបាទជាមួយនឹងកញ្ញាមែនស៊ីបាទបច្ចុប្បន្ននេះគឺសម្រាប់ដែលធ្វើឲ្យគាត់ពិតជាទទួលបានការស្រឡាញ់យ៉ាងច្រើនពីទស្សនិកជនក៏ដូចជាមហាជននៅក្នុងប្រទេសកូរ៉េខាងផងផងដែរបាទនេះគឺជារូបភាពក៏ដូចជាការហាត់ប្រានអំពីកញ្ញាមែនស៊ីផងដែរបាទច្រើនមែនទែនជាមួយនឹងរូបភាពរបស់កញ្ញាមែនស៊ីបាទចឹងនេះគឺជារូបភាពបច្ចុប្បន្នសម្រាប់កញ្ញាមែនស៊ីដែលបានបង្ហោះនៅក្នុងករណី Instagram របស់កញ្ញាដែលបានប្រាប់ទៅកាន់ទស្សនិកជនជាមួយនឹងភាសាកូរ៉េខាងត្បូងផងដែរបាទចឹងពិតជាផ្លាស់ប្ដូរយ៉ាងឆាប់រហ័សជាមួយនឹងមែនស៊ីដែលទទួលបានការស្រឡាញ់ច្រើនមែនទែនទូទាំងពិភពលោកបាទនេះគឺជារូបភាពបាទក៏ដូចជាសម្រស់នៅពេលដែលគាត់បានជារោពណ៌សហើយមើលទៅពិតជាស្អាតមែនទែនជាមួយនឹងកញ្ញាមែនស៊ីទទួលបានការអភិជិតនិងស្រឡាញ់ច្រើនមែនទែនបាទនេះគឺជារូបភាពរូបថតរបស់គាត់ផងដែរដែលបានចូលរួមនៅក្នុងកម្មវិធីមួយនៅក្នុងប្រទេសកូរ៉េខាងត្បូងហើយរូបភាពបាទបច្ចុប្បន្នក៏ដូចជាឥឡូវនេះគឺខុសគ្នាឆ្ងាយមែនទែននៅពេលដែលគាត់ចូលសិល្បៈដំបូងគឺមុខមាត់ក៏ដូចជារឿងបាទរៀងរូវគឺមិនត្រូវសាសនាទេហើយបច្ចុប្បន្ននេះគឺទទួលបានការពេញចិត្តនិងស្រឡាញ់ច្រើនមែនទែនដោយសារតែរូបរាងក៏ដូចជាមុខមាត់បាទស្រស់ស្អាតបាននេះសង្ឃឹមតែរូបភាពរបស់គាត់ផងដែរบ
បាទតតួងជាមួយនឹងកញ្ញាមែនស៊ីពិតជាប្រែប្រួលសម្រស់យ៉ាងច្រើនផ្លែកមែនទែនខ្ញុំសូមបញ្ចប់ផងដែរសូមអរគុណសូមជម្រាបលា